Ik heb 5 meter kamer.
បងគាត់នាំមកញ៉ាំគ្រឿងសមុទ្រមកនៅឆ្ងាញ់គួរចង់ញ៉ាំណាបាទគ្រឿងសមុទ្រគួរបងមានកកងមានក្តាមមានមឹកមានលៀសធំធំហើយធំធំបាទរស់ឡើងមកយូរហើយតាំងអស់ហើយមិនយកទៅចោលមកចាំកម្រោក្តានធំហ្នឹងនៅនៅសុកេទេក្រែមយឺតអានេះអត់ឃើញរលាបអត្តកម្មនេះ
cái tiềm tiệm anh muốn. Mưa tầm lại ok. Đồ đại trần. Bắt đấy. Thôi. Yeah.